្វាគមន៍និងជម្រាបសួរលោកលោកស្រីបងប្អូនប្រិយមិត្តអ្នកនាងកញ្ញាដែលស្នេហាដល់វិស័យកីឡាប្រដាល់ទាំងអស់ជាទីមេត្រីបាទកម្មវិធីប្រកួតដើម្បីដណ្ដើមកម្ពុជាឯក TV បន្ទះពោះបៃតងបាទឆ្នាំបំបត្តិផ្ដាសាយបានវិលមកជួបគ្នាទៀតហើយគឺនៅក្នុងវគ្គបាទ16នាក់ចុងក្រោយបាទបងមានន័យថា6នាក់គឺឈររងចាំហើយឥឡូវថ្ងៃនេះយើងនឹងស្វែងរកតែ2នាក់ទៀតតែប៉ុណ្ណោះវគ្គ16នាក់ចុងក្រោយគឺជាសប្តាហ៍ចុងក្រោយដែរមានន័យថាយើងប្រកួតបាន3សប្តាហ៍កន្លងមកហើយណោះយើងរើសបាន6នាក់ហើយមានកីឡាករពេជ្រប្រទេសខ្មាំងមានបើកសង្ឃឹមអីចឹងទៅណាយិនបូរិនមើនដាសេនកសលនិងច័ន្ទគុំរាជបាទសត្វតែខ្លាំងបាទបាទមុននឹងទស្សនាកម្មវិធីជាបន្តទៀតនោះសូមអនុញ្ញាតពីលោកលោកស្រីប្រិយមិត្តបាទអរគុណដល់ម្ចាស់ឧបត្ថម្ភរបស់យើងមកផ្លែតសិនអរគុណដល់ TV បន្ទះពោះបៃតងឆ្នាំបំបត្តិផ្ដាសាយអរគុណដល់លីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាបាទឈឺជោគរួយសលាក់សាច់ដុំនឹកគិតដល់នីអូទីកាបាំហើយក៏សូមអរគុណដល់អន្តស៊ីលជាឆ្នាំកែរោគឈឺក្រពះបាទសារ៉ាប្រសិទ្ធមលជាឆ្នាំដែលបំបត្តិឈឺជោគរួយគ្រុនក្តៅខ្លួនហើយយើងកើតមកគឺមានមុខតែមួយគត់បាទប្រើព្រីមណូប៊ុកបាទព្រីមណូប៊ុកគឺជាហ្វូមលៀងសម្អាតផ្ទៃមុខសារធាតុផ្សំពីធម្មជាតិហើយក៏សូមអរគុណផងដែរដល់ Benda 500ដែលបានចូលរួមឧបត្ថម្ភដល់កម្មវិធីកីឡាប្រដាល់បាទនៅរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង5តទៅគឺកម្មវិធីកំពូលជើងឯក TV បន្ទះពោះបៃតងបាទនេះគឺម្ចាស់ឧបត្ថម្ភទាំងអស់ហូបើអត់មានអ្នកឧបត្ថម្ភក៏អត់មានឱកាសជួបលោកអ្នកដែរបាទជាការពិតណាស់គឺទាំងសហព័ន្ធកីឡាប្រដាល់កម្ពុជាក៏ដូចជាម្ចាស់ឧបត្ថម្ភធំគឺ TV បន្ទះពោះបៃតងឆ្នាំបំបត្តិផ្ដាសាយនេះគឺជាចលករមួយដ៏សំខាន់ណាស់ដើម្បីចូលរួមគ្នាលើកស្ទួយវិស័យកីឡាប្រដាល់ពីព្រោះថានៅក្នុងកីឡា SEA Games លើកទី32នៅឆ្នាំ2023នោះកម្ពុជាយើងនឹងធ្វើជាម្ចាស់ផ្ទះដូច្នេះការជំរុញតាំងពីឥឡូវទៅរហូតដល់7ឆ្នាំទៀតនោះយើងច្បាស់ជាចម្រាញ់រកកីឡាករដែលល្អល្អដើម្បីចូលរួមប្រកួតកីឡា SEA Games ហើយបាទបាទសូមអរគុណដល់លោកឆាំងពិសិដ្ឋក៏ដូចជាអស់លោកលោកស្រីប្រិយមិត្តណាលោកអេបថងបន្តិចទៀតនឹងសំណេះសំណាលគ្នាជាបន្តសូមបង្ហាញរំលឹកអ្នកបាទជួបជាមួយនឹងគណៈកម្មការបច្ចេកទេសដូចតទៅតែម្ដងសូមគោរពអញ្ជើញបាទស្រីបងប្អូនប្រិមិត្តទស្សនិកជននិងទូរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីដើម្បីជិតចាប់ផ្ដើមក្នុងការប្រកួតដូច្នេះនាងខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកអញ្ញាកណ្ដាលនិងចាក់ក្រុមគូទី1ទៅកាន់ទីកន្លែងអញ្ញាកណ្ដាលលោកទឹកឡៃចាក់ក្រុមទី1លោកហិនសោមចាក់ក្រុមទី2លោករីសរជាចាក់ក្រុមទី3លោកអាត់សំរិទ្ធចាក់ក្រុមទី4លោករេវិរតនិងចាក់ក្រុមទី5លោកជារិទ្ធបាទលោកស្រីមុននឹងឈានចូលដល់ការប្រកួតដើម្បីជ្រើសរើសរកកីឡា